កុងទ័រនេះអាចកាត់តវីដេអូបានបងប្អូន CPU នេះគឺ Core i7 RAM នេះ 16 GB បងប្អូនណាហើយ SSD វា512អញ្ចឹងគឺធំមែនតើហើយជំនាន់វាក៏ខ្ពស់បងប្អូនជំនាន់ជំនាន់ទី7អញ្ចឹងល្អប្រើណាហើយសម្រាប់បងប្អូនយើងដែលមានតម្រូវការគឺបងប្អូនអាចទំនាក់ទំនងមករោងពុម្ព MSL យើងបានតម្លៃធូរធូរថ្លៃមែនតើបងប្អូនហើយខាងនេះគឺ keyboard យើងថែមជូនបងប្អូនហើយ keyboard យើងក៏ស្អាតស្អាតបងប្អូនណា keyboard នេះល្អប្រើបងប្អូន keyboard ណាហើយខាងនេះគឺជាម៉ាស៊ីន copy សខ្មៅយើងបងប្អូនណាកំពុងតែរៀបចំចេញទៅដែរបងប្អូនម៉ាស៊ីននេះយើងបានធ្វើតេស្តរួចរាល់បងប្អូនបាទហើយសម្រាប់បងប្អូនយើងដែលមានតម្រូវការសម្ភារៈទាំងអស់នេះបងប្អូនអាចទំនាក់ទំនងមករោងពុម្ពយើងបានអវ៉ាន់មកជើងនេះគឺស្អាតស្អាតមែនតើបងប្អូនណាទាំងម៉ាស៊ីន copy យើងទាំងកុងទ័រអីគឺមកជើងនេះស្អាតមែនតើOK ចឹងយើងមានប៉ុណ្ណឹងបងប្អូនយើងជួបគ្នាវីដេអូក្រោយទៀតសម្រាប់បងប្អូនមានតម្រូវការអាចទំនាក់ទំនងមករោងពុម្ពយើងផ្ទាល់បានតាម Telegram ឬក៏តាមលេខទូរស័ព្ទ093 322 577មួយខ្សែទៀតគឺ085 555 664បាទ OK បងប្អូនទាំងអស់គ្នាឥឡូវគឺយើងចាប់ផ្ដើមពិនិត្យជូនអតិថិជនយើងបងប្អូនណាកុងទ័រនេះទីទៀតគឺយើងពិនិត្យរួចរាល់ហើយគឺយើងចាប់ផ្ដើមតម្លើង Windows បងប្អូនតម្លើង Windows ហើយគឺចាប់ផ្ដើមតម្លើងកម្មវិធីផ្សេងៗសម្រាប់ប្រើបន្ទាប់មកគឺយើងចាប់ផ្ដើមភ្ជាប់ជាមួយម៉ាស៊ីន print ម៉ាស៊ីន copy អីរួចរាល់គឺយើងចាប់ផ្ដើមផ្ញើជូនគាត់តាមខេត្តតែម្ដងបងប្អូនណា បាទសួស្តីបងប្អូនយើងទាំងអស់គ្នាថ្ងៃនេះគឺយើងកំពុងតែរៀបចំម៉ាស៊ីនចេញទៅតាមខេត្តបងប្អូនណានេះគឺម៉ាស៊ីន6230ហើយយើងកំពុងតែធ្វើតេស្តបងប្អូនហើយរួចរាល់ហើយគឺយើងចាប់ផ្ដើមវេចខ្ចប់ជូនបងប្អូនយើងផ្ញើចេញទៅតាមខេត្តតែម្ដងហើយខាងនេះគឺកុងទ័របងប្អូនណា all in one អញ្ចឹងកុងទ័រនេះសម្រាប់យើង design ទៅលើនេះបានវិកាយប័ត្រធ្វើធៀបការកែរូបថតជូនអតិថិជនយើងសម្រាប់យើងកាត់តវីដេអូគឺកុងទ័រនេះអាចកាត់តវីដេអូបានបងប្អូន CPU នេះគឺ Core i7 RAM នេះ 16 GB បងប្អូនណាហើយ SSD វា512អញ្ចឹងគឺធំមែនតើហើយជំនាន់វាក៏ខ្ពស់បងប្អូនជំនាន់ជំនាន់ទី7អញ្ចឹងល្អប្រើណាហើយសម្រាប់បងប្អូនយើងដែលមានតម្រូវការគឺបងប្អូនអាចទំនាក់ទំនងមករោងពុម្ព MSL យើងបានតម្លៃធូរធូរថ្លៃមែនតើបងប្អូនវាកំពុងតែរៀបចំ3ឈុតនេះផ្ញើជូនបងប្អូនយើងចេញទៅតាមខេត្តចឹងណាហើយកុងទ័រយើងច្រកថង់នោះគឺយើងបានធ្វើតេស្តរួចរាល់បងប្អូននៅសល់ខាងក្រោយមួយចឹងណាខាងក្រោយទៀតគឺយើងធ្វើតេស្តបញ្ចប់ទៅចាប់ដាក់ឡើងផ្ញើជូនបងប្អូនយើងតាមខេត្តតែម្ដងហើយខាងនេះគឺ keyboard យើងថែមជូនបងប្អូនហើយ keyboard យើងក៏ស្អាតស្អាតបងប្អូនណា keyboard នេះល្អប្រើបងប្អូន keyboard ណាបងប្អូនអានេះឆ្នាំងស៊ីនបងប្អូនណាឆ្នាំងស៊ីនវាហើយខាងនេះគឺមានដូចជា mouse ហើយ mouse pad យើងថែមជូនអញ្ចឹងណាអញ្ចឹងយើងកំពុងតែរៀបចំដាក់ឡាំងបងប្អូនរៀបចំដាក់ឡាំងរួចគឺផ្ញើជូនបងប្អូនយើងតាមខេត្តហើយខាងនេះគឺជាម៉ាស៊ីន copy សខ្មៅយើងបងប្អូនណាកំពុងតែរៀបចំចេញទៅដែរបងប្អូនម៉ាស៊ីននេះយើងបានធ្វើតេស្តរួចរាល់បងប្អូនម៉ាស៊ីននេះមានដូចជា500 IF ហើយនឹង 400i ពេលនេះល្បឿនខុសគ្នាបងប្អូនណាខាងនេះល្បឿន1នាទី40សន្លឹកខាងនេះ1នាទី50សន្លឹកបងប្អូនហើយតម្លៃក៏ខុសគ្នាតិចតួចដែរណាហើយសម្រាប់បងប្អូនដែលមានតម្រូវការម៉ាស៊ីនទាំងអស់នេះបងប្អូនអាចទំនាក់ទំនងមករោងពុម្ព MSL យើងបានតាមរយៈលេខ093 322និង577ហើយមួយខ្សែទៀតគឺ085 555និង664ម៉ាស៊ីននេះគឺសុទ្ធតែស្អាតស្អាតនេះគឺខាងក្នុងបងប្អូនហើយម៉ាស៊ីននេះគឺយើងទៅតែតម្លាក់ពីកុងតឺន័រទេបងប្អូនតម្លាក់កុងតឺន័រយើងយកមកប៉ុន្តែផ្លុំផ្លុំដីហើយគឺរួចរាល់ហើយយើងអត់មានដោះហើយទេបងប្អូនគឺសំណុំម៉ាស៊ីនមិនគឺនៅចឹងទាំងអស់ចឹងណាហើយសម្រាប់ការ copy ខាងនេះ 400i នេះទៅតែបានប្រហែល10000ជាងស្លឹកទេបងប្អូនណាហើយខាងនេះទៅតែបាន5000ស្លឹកទេបងប្អូនស្អាតមែនទេណាខាងក្នុងនេះស្អាតស្អាតបងប្អូនគឺយើងបាន2កັບបងប្អូនណាយើងបាន2កັບកັບវាស្អាតស្អាតណាមានដូចជាទឹកថ្នាំខាងក្នុងបងប្អូនទឹកថ្នាំតំណងហើយនឹងម្សៅថ្នាំហើយកានោះម៉ៅយើងបាទសម្រាប់បងប្អូនយើងដែលមានតម្រូវការសម្ភារៈទាំងអស់នេះបងប្អូនអាចទំនាក់ទំនងមករោងពុម្ពយើងបានអវ៉ាន់មកជើងនេះគឺស្អាតស្អាតមែនតើបងប្អូនណាទាំងម៉ាស៊ីន copy យើងទាំងកុងទ័រអីគឺមកជើងនេះស្អាតមែនតើOK ចឹងយើងមានប៉ុណ្ណឹងបងប្អូនយើងជួបគ្នាវីដេអូក្រោយសម្រាប់បងប្អូនមានតម្រូវការអាចទំនាក់ទំនងមករោងពុម្ពយើងផ្ទាល់បានតាម Telegram ឬក៏តាមលេខទូរស័ព្ទ093 322 577មួយខ្សែទៀតគឺ085 555 664OK ជូនពរបងប្អូនទាំងអស់គ្នាជាពិសេសបងប្អូនដែលបានជាវសម្ភារៈនេះទៅឲ្យមានអតិថិជនមកធ្វើឲ្យកាន់តែច្រើនបងប្អូនណា បាទ OK បងប្អូនទាំងអស់គ្នាឥឡូវគឺយើងចាប់ផ្ដើមពិនិត្យជូនអតិថិជនយើងបងប្អូនណាកុងទ័រនេះទីទៀតគឺយើងពិនិត្យរួចរាល់ហើយគឺយើងចាប់ផ្ដើមតម្លើង Windows បងប្អូនតម្លើង Windows ហើយគឺចាប់ផ្ដើមតម្លើងកម្មវិធីផ្សេងៗសម្រាប់ប្រើ។ បន្ទាប់មកគឺយើងចាប់ផ្ដើមភ្ជាប់ជាមួយម៉ាស៊ីន print ម៉ាស៊ីន copy អីរួចរាល់គឺយើងចាប់ផ្ដើមផ្ញើជូនគាត់តាមខេត្តតែម្ដងបងប្អូនណាឥឡូវនេះយើងកំពុងតែឆែកមើលម៉ាស៊ីនបងប្អូនអញ្ចឹងឥឡូវគឺយើងចាប់ផ្ដើមពិនិត្យជូនគាត់រួចរាល់យើងចាប់ផ្ដើមតម្លើង Windows បងប្អូនហើយ Windows យើងទៅមកតម្លើងមិញបងប្អូន Windows សិត Windows 10ហើយតម្លើង Windows ហើយគឺយើងចាប់ផ្ដើម update បងប្អូនណាចាប់ផ្ដើម update ជូនគាត់ឲ្យពេញពេញតែម្ដងអត់ឲ្យពិបាកតម្លើងជូនឲ្យគាត់ពេញហើយគឺយើងចាប់ផ្ដើមតម្លើងកម្មវិធីទៅគឺបានប្រើបងប្អូន port USB port អីផ្សេងៗគឺដើរទាំងអស់បងប្អូនណាបងប្អូនយើងយកទៅគឺប្រើតែម្ដងអត់ឲ្យពិបាកឯងបងប្អូនគឺយើងភ្ជាប់ពីនេះឲ្យហើយរួចរាល់តែម្ដងហើយខាងនេះគឺជា driver យើងសម្រាប់តម្លើងជូនអតិថិជនយើងណានេះបងប្អូនupdate កំពុងតែ update Windows ហើយនេះគឺ driver ផ្សេងផ្សេងកំពុងតែ update ហើយ update រួចរាល់គឺយើងចាប់ផ្ដើមតម្លើងកម្មវិធីឲ្យគាត់ដែរ OK អញ្ចឹងយើងមានប៉ុណ្ណឹងសម្រាប់បងប្អូនយើងដែលមានតម្រូវការសម្ភារៈសម្រាប់ប៉ាល់កន្លែង copy បងប្អូនអាចទំនាក់ទំនងមករោងពុម្ព MSL យើងបានតាមរយៈលេខ093 322 577មួយខ្សែទៀតគឺ085 555 664យើងមានសេវារៀបចំជូនបងប្អូនឲ្យបានរួចរាល់តែម្ដងចឹងណាគឺមិនបាច់ឲ្យបងប្អូនពិបាកទេគឺតម្លើង Windows តម្លើងកម្មវិធីភ្ជាប់ម៉ាស៊ីន print ម៉ាស៊ីន copy អីគឺយើងភ្ជាប់ជូនបងប្អូនទាំងអស់យើងយកទៅគឺយើងអាចប្រើបានតែម្ដង OK អញ្ចឹងយើងមានប៉ុណ្ណឹងបងប្អូនយើងជួបនៅវីដេអូក្រោយទៀតអញ្ចឹងជូនពរបងប្អូនទាំងអស់គ្នាដែលជាសម្ភារៈទាំងអស់នេះហើយនិងបងប្អូនយើងដែលទើបនឹងបើករោងពុម្ពថ្មីថ្មីគឺជូនពរឲ្យមានអតិថិជនមកធ្វើកាន់តែច្រើនហើយនឹងដំណើរការទៅមុខជាបន្តបន្តអញ្ចឹងគឺស្អាតស្អាតមែនទែនបងប្អូនណាកុងទ័រនេះគឺយើងយកមកគឺយើងគ្រាន់តែយកមកអត់មានបានធ្វើអីបងប្អូនគ្រាន់តែជូនបន្ថែមថយតិចតួចគឺរួចរាល់ OK បងប្អូននេះកំពុងតែធ្វើតេស្តមុននឹងចេញទៅ2គ្រឿង6230បងប្អូនណាយើងកំពុងធ្វើតេស្តសាកជាមួយនឹងម៉ាស៊ីនយើងឲ្យចប់រួចរាល់គឺយើងចាប់ផ្ដើមផ្ញើទៅតាមខេត្តតែម្ដង។